សួស្តីបងប្អូនថ្ងៃនេះខ្ញុំមកណែនាំពីវិធីធ្វើអាយឡាតេបងប្អូនចាំមើលទាំងអស់គ្នាណាដំបូងយើងដាក់ទឹកដោះគោខាប់ទឹកគោខាប់ហើយយើងដាក់កាហ្វេណាកាហ្វេខ្ញុំឆុងហើយដាក់ដបបងប្អូនកាហ្វេរៀងចាស់បានឆ្ងាញ់បើបងប្អូនចង់បានកាហ្វេខ្ចីបងប្អូនដាក់ទឹកដោះគោរៀងច្រើនបន្តិចទៅកាហ្វេឆុងជាមួយទឹកដោះគោហូបរួចទេណាអាយឡាតេដែលមានរសជាតិឈ្ងុយឆ្ងាញ់ពេលហើយយើងដាក់ទឹកកកមកកែវមកកែវនេះកែវលេខ20បងប្អូននេះដាក់ទឹកកករួចហើយហើយដាក់ជាមួយនឹងទឹកដោះគោស្រស់ហើយយើងចាក់ដាក់ពីលើមកដាក់កកថែមបន្តិចទៀតមកបន្ថែមពីលើតិចទៀតមកឲ្យវាស្អាតមានរសជាតិឈ្ងុយរួចហើយអាយឡាតេដែលមានរសជាតិឈ្ងុយឆ្ងាញ់ដាក់មករួចបាត់ complete ណាបងប្អូនចូលមើលទាំងអស់គ្នាណាមានតែប៉ុណ្្នឹងទេអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងបាយបាយ